អាពីរឈុតហ្នឹងបាន40គីឡូឥឡូវនៅវាចេញតិចតិចទៀតខ្ញុំចង់រៀបធ្វើថ្មីពីមុនណាខ្ញុំប្រើអាចគោហើយដល់ពេលហើយវាដុះមកស្ិតផ្សិតអាចគោហើយអាផ្សិតអាចគោវាស្រូបជាតិផ្សិតអស់ទៅដុះបន្តិចបន្តិចហើយដល់ពេលឥឡូវខ្ញុំអត់ប្រើអាផ្សិតអត់ប្រើអាជីអាចគោហ្នឹងទៅដុះល្អដល់ហើយអឺសាកមើលទៅដុះល្អដែរហើយបានហើយជា40គីឡូដែរឈុតសាកល្បងហ្នឹង25000ហ្នឹងល្អដុះល្អហ្មងតម្លៃវាប្រហែលចាំបូកចូលជាមួយហ្មងហើយចាំខ្ញុំយកចាំខ្ញុំប្រាប់អឺសាកមើលទៅដុះល្អដែរហើយបានហើយជា40គីឡូដែរ។